នៅឆ្នាំ1802 François René de Chateaubriand ចេញផ្សាយបទនិពន្ធមួយដែលលោកឲ្យចំណងជើងថា Le génie du christianisme ឬទេពកោសលនៃលទ្ធិគ្រិស្តសាសនាស្នាដៃនេះដែលមានបទនិពន្ធពីរទៀតគឺអត្តរាសរសេរនៅឆ្នាំ1801និងរូណេតាក់តែងឡើងនៅឆ្នាំ1802បានទទួលជោគជ័យមួយដ៏ធំព្រោះនៅដើមសតវត្សទី19នោះប្រជាជនបារាំងដែលបានត្រូវគេតម្រូវឲ្យបោះបង់ជំនឿសាសនាចោលស្ថិតនៅក្នុងភាពហេវហើហើយចង់មានជំនឿទៅលើអ្វីមួយដែលតំណាងភាពស័ក្តិសិទ្ធិហើយដែលផ្ដល់នូវការកក់ក្ដៅទៅឲ្យអារម្មណ៍របស់គេនៅឆ្នាំ1800បដិវត្តបារាំងបានឈានមកដល់ទីបញ្ចប់ហើយរបបរាជានិយមក៏បានរលាយអស់ឥទ្ធិពលរួចមកហើយដែរវីរភាពផ្នែកយោធាដែលប្រជាណាប៉ូលេអុងបានផ្ដល់ជាឧទាហរណ៍ជានិមិត្តរូបនៅពេលនោះក៏ជាសេចក្តីប៉ងប្រាថ្នាមួយដ៏សំខាន់របស់យុវជនដែរប៉ុន្តែទន្ទឹមនោះយុវជនមួយភាគមិនដឹងជាត្រូវធ្វើអ្វីឲ្យបានហំហានដើម្បីផ្ដល់នៃអ្វីមួយទៅឲ្យជីវិតរបស់គេទេដោយសេចក្តីប៉ងប្រាថ្នារបស់យុវជនប្រភេទនេះមានទំហំធំធេងឥតកោះត្រើយការពិតជាក់ស្ដែងដែលគេរស់នៅជាមួយរាល់ថ្ងៃធ្វើឲ្យគេអបសុកផ្លូវចិត្តផ្លូវគំនិតពុនពេកក្រៃអ្នកដែលមានភ័ព្វសំណាងធ្វើសកម្មភាពធំធេងមានតែម្នាក់គត់គឺប្រជាអធិរាជណាប៉ូលេអុងប៊ូណាប៉ាតដូច្នេះតើអ្នកឯទៀតដែលមានទេពកោសលដូចណាប៉ូលេអុងដែរបានអ្វីធ្វើឲ្យបានស័ក្តិសមនឹងទេពកោសលផ្លូវបញ្ញារបស់គេនោះនៅពេលដែលកវីសាតូប្រៀងចេញផ្សាយ Le génie du christianisme ប្រជាអធិរាជណាប៉ូលេអុងចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើស្នាដៃនេះហើយបានចាត់តាំងឲ្យកវីរូបនេះធ្វើជាឯកអគ្គរដ្ឋទូតប្រចាំប្រទេសអ៊ីតាលីសម្គាល់សម្គាល់ថានៅពេលនោះគឺនៅឆ្នាំ1801ប្រជាអធិរាជណាប៉ូលេអុងទើបនឹងបានផ្សះផ្សាជាមួយសហគមន៍អ្នកកាន់សាសនាគ្រិស្តរីឯអ្វីៗដែលសតូប្រយ៉ងបានសរសេរនៅក្នុងស្នាដៃនោះក៏ស្របនឹងទស្សនៈរបស់ប្រជាណាប៉ូលេអុងដែរអំណះតទៅអ្នកដែលមានទេពកោសលនៅប្រទេសបារាំងមានពីររូបគឺណាប៉ូលេអុងខាងវិស័យនយោបាយនិងកងទ័ពហើយមួយចំណែកទៀតខាងវិស័យអសរសិល្ប៍គឺ François René de Chateaubriand ប្រជាជនបារាំងដែលស្រណោះអតីតកាលប៉ុន្តែដែលចង់មានជំនឿទៅលើអ្វីមួយនៅពេលនោះមានសមានចិត្តទៅលើអ្នកទាំងពីររូបនេះដូចគ្នាតាមការពិតទៅនៅក្នុង Le génie du christianisme នេះកវីសាតូប្រៀងមិននិយាយអំពីគោលទ្រឹស្ដីនៃលទ្ធិគ្រិស្តសាសនាអ្វីទាំងអស់គឺបែរជាប្រើចំណូលអារម្មណ៍និងការរំភើបផ្នែកវិញ្ញាណទៅវិញក្នុងការបង្ហាញអំពីទេពកោសលរបស់សាសនានេះនិយាយមកបែបទៀតគឺការអូសទាញឲ្យមានជំនឿទៅលើសាសនានេះឡើងវិញតាមផ្លូវចិត្តសុទ្ធសាធដូចជាការពិពណ៌នាអំពីលក្ខណៈអច្ឆរិយៈនៃទេសភាពនិងឆាកជីវិតមួយចំនួនដែលធ្វើឲ្យគេជឿទៅដល់អត្ថិភាពនៃព្រះគ្រឹះមូលបទសំខាន់ៗមានជាអាចធម្មជាតិដើមសុទ្ធសាធគ្មានស្នាមអរិយធម៌និងគ្មានស្រមោលនៃទេវកថាបុរាណអ្វីទាំងអស់បើពំនោះសោតទេគឺការពិចារណាអនឿងអនលោចទៅលើកំណោបាក់បែកនៃអរិយធម៌និងព្រះវិហារគូទិកជាដើមប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងជាងគេគឺការដែលសាតូប្រៀងបានបញ្ចេញនៅការប៉ិនប្រសពរបស់លោកក្នុងការបង្ហាញឲ្យឃើញថាសាសនាជាការធានានៃសន្តិភាពរបស់សង្គមលោកបានសរសេរដូចនេះថាបើគ្មានសាសនាគ្រីស្ទទេនោះសង្គមនឹងពន្លឺនៃបញ្ញាច្បាស់ជាត្រូវលេចលង់ទាំងស្រុងគេអាចនិយាយបានថាស្នាដៃនេះរបស់ Chateaubriand ជាការសាករបងផ្សព្វផ្សាយសាសនាគ្រីស្ទដោយឥតប្រកែកបានប៉ុន្តែក៏ជាបទនិពន្ធមួយដ៏អស្ចារ្យដែលបង្ហាញមុខមាត់នៃសាសនានេះខុសពីរបៀបធម្មតាកន្លងមកដែរតាមការពិតទៅ François René de Chateaubriand ចាប់ដើមមានជំនឿទៅលើសាសនាគ្រិស្តនៅពេលមួយដែលលោកមានទុក្ខមួយដ៏ធំប៉ុណ្ណោះគឺការបាត់បង់ម្ដាយនិងប្អូនស្រីឈ្មោះយយកច តាមរយៈ Le génie du christianisme នេះ
សតវត្សរ៍ប្រយ៉ងដែលមានដើមកំណើតជាអភិជនហើយប្រកាន់នានាការរាជជានិយមយ៉ាងខ្លាំងក្លាបានសាកបងយកសាសនាគ្រឹះមកពន្យល់នៅលើមូលដ្ឋានវិចារណញ្ញាណហើយបង្ហាញហេតុផលតាមរយៈពាក្យពេចន៍ដ៏រណ្ដំនាំអារម្មណ៍មនុស្សឆ្ពោះទៅរកអ្វីដែលគេយល់ថាអាចជួយសង្គ្រោះគេឲ្យចេញផុតពីភាពហេវហៅប៉ុណ្ណោះ